ថាតើពុទ្ធសាសនានៃព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងទ្រង់ត្រាស់ទូលមានព្រានបដៅបរិស័ទទាំងឡាយទាំងពួងនឹងឲ្យប្រព្រឹត្តយ៉ាងណាឲ្យធ្វើយ៉ាងណាដើម្បីឲ្យញោមញាតបានយល់ដឹងទូលំទូលាយងាយនឹងញោមញាតទាំងអស់គ្នាគោរពបដិបត្តិឲ្យត្រង់ទៅតាមពុទ្ធសាសនានោះបើញោមញាតគ្រប់គ្នាទាំងអស់មិនដឹងមិនយល់ពីពុទ្ធសាសនាទេបដិបទាការបដិបត្តិរបស់ញោមញាតក៏ប្រឆាចអំពីពុទ្ធសាសនានឹងដោយច្រើននឹងសូមឲ្យញោមញាតទាំងឡាយនឹងជ្រាបអាត្មាមកទេសនានេះចេះតែព្រួយបារម្ភត្រែងមកទៅអត់បានជួបនឹងញោមញាតពុទ្ធបរិស័ទឲ្យស្ទឹងត្រែងតែញោមញាតអត់ដឹងបើលោកគ្រូលោកផ្សព្វផ្សាយណាដឹងឲ្យញោមញាតដឹងព្រួយថាក្រែងមកទេសនាទៅក៏អត់មានញោមញាតបានអញ្ជើញមករួមស្ដាប់បាសកបាសិកាប្រាថ្នាចង់ជួបនឹងញោមញាតពុទ្ធបរិស័ទគ្រប់រូបទាំងអស់ការដែលយើងអាចជួបជុំគ្នាបានលុះត្រាតែមានកម្មវិធីបុណ្យនឹងទៅមកជួបជុំគ្នាបានគ្រប់គ្នាទាំងអស់ហើយម្យ៉ាងទៀតយើងទាំងអស់គ្នានេះក៏ជាព្រះសង្ឃជាពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់បុរាណលោកថាយើងនេះជាមិត្តរួមនឹងគ្នា3យ៉ាងអាត្មាភាពសូមរំលឹករឿងនោះព្រោះគេនឹងជម្រាបដល់ញោមញាតទាំងអស់ព្រះសង្ឃគ្រប់រូបទាំងអស់ដើម្បីឲ្យជ្រាបបើមិនបានជម្រាបមិនបានប្រាប់ទេបានន័យថាព្រះសង្ឃនិងព្រះសង្ឃញោមញាតបរិស័ទនឹងក៏ឃ្លាតរវាតគ្នាឆ្ងាយមិនសូវមានចិត្តឡើងអីវិសាសៈស្និទ្ធស្នាលរាប់អានគ្នាទេចឹងបានអាត្មាឆ្លៀតឱកាសនេះសូមរៀបរាប់តែយើងទាំងអស់គ្នានេះជាមិត្តរួមនឹងគ្នា3យ៉ាងមិត្តទី1យើងទាំងអស់គ្នានេះជាខ្មែរដូចគ្នាទាំងអស់អ្នកស្ទឹងត្រែងក៏ខ្មែរអ្នកសៀមរាបក៏ខ្មែរដែរក៏25ខេត្តក្រុងនៅលើទឹកដីកម្ពុជាហើយយើងទាំងអស់គ្នានេះជាកម្ពុជាបតជាកូនអ្នកកម្ពុជាកើតនៅលើទឹកដីកម្ពុជាទឹកដីកម្ពុជានឹងជាមាតុភូមិរបស់យើងគឺជាមាតាផ្ដល់កំណើតឲ្យយើងរស់នៅលើទឹកដីមាតុភូមិប្រទេសកម្ពុជានេះយើងទាំងអស់គ្នានេះជាខេមរបុត្រជាបុត្រអ្នកដែលមានសេចក្តីខ្សែមខ្សានជាកូនអ្នកដែលមានសេចក្តីខ្សែមខ្សានអាស្រ័យនេះយើងទាំងអស់គ្នាមិនមែនអ្នកកន្ទៀនដតីទេញោមញាតទោះបីអាត្មានៅសៀមរាបក៏ញាតនឹងញោមដែរបងប្អូនសាច់ញាតិនឹងញោមនោះដែរពីព្រោះពូជយើងតែមួយទេដែលអាត្មាជម្រាបហ្នឹងហើយយើងជាខ្មែរជាកម្ពុជាបតជាខេមរៈបតដូចគ្នាទាំងអស់នៅលើទឹកដីកម្ពុជាបានន័យថាយើងទាំងអស់គ្នាជាបងប្អូនពូជពងវង្សត្រកូលជាមួយគ្នាបើចាស់ពីបុរាណក៏តែជួបគ្នាក៏ឃ្លាតគ្នាឆ្ងាយទៅមានពិធីបុណ្យឲ្យមកជួបគ្នាក៏តែជជែកតែនឹករំលឹកគ្នាទៅយើងនេះតោងសុខជាមួយគ្នាទេពូជពងវង្សត្រកូលជាមួយគ្នាព្រោះនេះសូមឲ្យញោមញាតជ្រាបមិនបានថាពូជពងវង្សត្រកូលជាមួយគ្នាព្រោះកំណើតរបស់មនុស្សវាជាបែកច្រើនណាស់ឧទាហរណ៍ថាម៉ែមួយឪមួយក៏មានកូន8 9នាក់ឬ2សន្តាប់នាក់ចាស់កូនច្រើនណាស់ដល់កូន8 9នាក់4 10នាក់នឹងមានគូសកលមានគ្រួសារទៅក្នុងកូនមួយនោះមានកូន8 9តទៀតយករីកកំណើនមនុស្សវាចេះរីកដល់រីទៅពេញទឹកដី
phù mối chuyện yên nào ở cả thì bây giờ tao bằng rê tao ở bên không môi ở kia không môi bên hay tao sọc môi kia khai môi kia bây giờ ta đi cầm nan bây giờ chả là dù tao bên từ đây Campuchia đang mà thấy pram khai trồng nào vừa đi từng giờ bây giờ đã rồi nào lừa từ đây Campuchia mà thấy pram khai trồng số thành na ta bong ôn sạch nhiệt như này và cái là dù tới cái cầm liệt liệt ngài tới cái cơn Saman ta nè cần tin đó tây na men nè po ấy ngàyនេះអាត្មាសូមរំលឹកបោបាច់រៀបរាប់ថាយើងទាំងអស់គ្នាពូជពងបងតកលជាមួយគ្នាទាំងអស់ញោមញាស្ដាប់បានទេហ៎អាត្មាបោបាច់រៀបរាប់នេះក៏ចង់ជម្រាបថាយើងជាពូជពងតកលជាមួយគ្នាទេนั่นไอ้ตีโมยใหญ่รวมตีโมยตีปีรวมศาสนาคือยืงกันศาสนาพระพุทธโดยเนี่ยต่างออกโยมเมื่อเราสึงไตรยังเมียนบวชพุทธศาสนาวิตการนาเมียนบวชหายแต่กับเมียนพระวิหีอุปทานศาสนาก็ปอหนึ่งไว้เฉยก็เมียนโดงตึกสระตึกเมียนกำเป็นเปิดชมเวงบวชนั้นสำหรับประสงค์โลกวังเราหรือว่ายังยัยปีสามัญถ้าเฉียบพุ่มระบบประสงค์โลกวังนั้นนี่วัดอารามต่างออกวัดอารามเราสึงไตรในอย่างนาวัดเราขนมแขกเราตีเนี่ยที่โดที่เนี่ยต่างออกเนี่ยเขาเนี่ยนั่งซ้อมยมเยียดเฉลียประสงค์ที่ก็โดยเนี่ยได้โยมเมื่ออาตมาโมบิแคสิมเรียบเราประสงค์สึงไตรโยมเมียเขาไอ้เนี่ยเอาโดยเนี่ยเอาเขาเนี่ยที่โดยกับเนี่ยผมbị cô ca thơ bị nay đây của nó con bé đang cái châu lại cô thơ để tao bạn để ban cứ miền nào không công ty và trai để đợi miền cướp quan thằng họมันละหายจัดระบาโยมเยียดพุทธบริษัทแม้มันเศร้าครอบเนี่ยโปรบาลอบรมต่างๆทัวได้พออังสำนักย้ายขนมกับปีตัวไตรเด็ดดอกหนองเมียนเตียนเมียนเซลเมียนสมาธิเมียนปัญญาอบรมโดยกับเนี่ยไปจ้างให้จัดแม้มันครอบเนี่ยเตได้สาบานอบรมบรรจงกายเวชาจัดนั่งตัวตามได้พออังสำนักไงเนี่ยเพราะนั้นเขาจะรวมศาสนาที่ใบก็รวมตรงเนี่ยสังตระนี่ก็จะชื่ออิสลามเนี่ยเสียมเรียกก็จะชื่ออิสลามตัวตะกันเนี่ยใช่ไหมอันนี้เขาเนี่ยได้ยอมเยี่ยมแต่มันเนอะคือรวมตรงตัวเนี่ยนิบานสึกใดถ้ายืนก็ออกเนี่ยชิมมิตรรวมนั่งเนี่ยใบยารวมเชียนรวมศาสนารวมตกอย่างเงี้ยสนับปานแน่ย้อนแน่แต่อาตมาโปกไปจะรีบเริ่มจังเตรียมที่อ่อยโยมเยียดรับอ่านอาตมาจะสัญเยียดทองประมาณนั้นโยมรับอ่านเฉลี่ยทลาน้องเปรียเมฆกวนอนุกวนพลังกวนสัมผัสสึงไตรในปัญหาสมัยเริ่มอ่านอาตมาโดยที่นี่ยังได้สวัสดิ์ยมเยียดหรือเริ่มอ่านอาจารย์เชียงโลกก็รู้ตลอดพระธรรมจักรเชียงโลกนำมาได้โยมวันนี้ยัยปี
មិត្តរួមទុកអារម្មណ៍3យ៉ាងណាគឺយើងអស់គ្នាពុយពងវងតកោជាមួយគ្នាទេញោមញាតគ្មានអ្នកកន្ទាតណាដទៃទេពុំបើទុកថាជាមានកាត់ឆ្លងកាត់គ្នាតិចតួចជាឧបមាថានៅស្ទឹងត្រែងនឹងមានឪពុកជាឡាវទៅម្ដាយជាខ្មែរទៅឬម្ដាយជាខ្មែរឪពុកជាឡាវទៅក៏វានៅតែពាក្យប៉ុណ្ណេះដែរណាវាឆ្លងគ្នាហ្នឹងជាសាច់ញាតិដូចតែគ្នាចឹងឯងតាមពេលទៅនៅស្ទឹងស្រែច្រើនកាត់ឡាវបើទោះបីយ៉ាងណាក៏នៅតែសាច់ញាតិយើងដែរតែអាត្មាថាឪឡាវម៉ែខ្មែរមកកណាត់ឡាវមកកណាត់ខ្មែរឡាវឪខ្មែរអូឆ្លងគ្នាមកកណាត់នៅតែខ្មែរដូចតែគ្នាហ្នឹងឯងប៉ុន្តែអាត្មាសូមរៀបរាប់បោកបាច់បន្តិចខាងដើមហ្នឹងផងដើម្បីធ្វើការវិសាសៈស្និទ្ធស្នាលដល់គ្នាសម្រួលទឹកចិត្តថ្លើមរបស់ញោមញាតិគ្រប់គ្នាប្រសង់គ្រប់គ្នាថាឲ្យមានការរីករាយសប្បាយដែលយើងបានជួបជុំគ្នាបងប្អូនពូជពងវងតកូលក្នុងថ្ងៃកម្មវិធីបុណ្យឆ្លងសមិទ្ធផលនានានេះក៏ពោជាបន្តទៅនឹងត្រូវសម្ដែងធ្វើទេសនាក្នុងកម្មវិធីហើយនេះក៏មិនមានធ្វើអ្វីដែលទេបញ្យល់ប្រាប់ញោមញាតិឲ្យឆ្ងាយអំពីកម្មវិធីបន់មិនមានទេបងសូមបញ្យល់អំពីកម្មវិធីបន់គឺសមិទ្ធផលទាំង12មុខដែលញោមញាតិមានសទ្ធាជ្រះថ្លាកសាងប្រគេនប្រសង់នៅវត្តកណ្ដាលនេះដើម្បីលោកប្រើប្រាស់លោកចាស់ដល់ដូចជាវិហារគួរតែដាក់ឈ្មោះរឹបដែរតែកណ្ដាលហ្នឹងវាជួសជុលមិនដាច់មានជួសជុលក៏ដូចកសាងថ្មីដែរចំក្នុងកម្មវិធីឆ្លងសមិទ្ធផលទាំង12មុខនេះសមិទ្ធផលទាំង12មុខនេះវាទាក់ទងពោនៅក្នុងបច្ច័យ4ញោមញាតិបច្ច័យ4ដែលញោមញាតិតែបវរណាប្រគិនចំពោះព្រះសង្ឃញោមញាតិតែធ្វើបុណ្យបច្ច័យ4គឺប្រគេននៅវត្ថុ4យ៉ាងសម្រាប់ព្រះសង្ឃលោកប្រើប្រាស់បច្ច័យ4ហ្នឹងទី1គឺសបង់ចៃវរនេះបច្ច័យទី1ទី2គឺអាហារបិណ្ឌបាតទី3គឺទីសេនាសនៈកុដិសាលាវិហារទាំងអស់ហើយលោកសង្គ្រោះតាំងពីកន្ទេលក្រែមុងអីទាំងអស់ក៏គិតក្នុងទីសេនាសនៈដែរបច្ច័យទី4គឺថ្នាំព្យាបាលរោគសម្រាប់វេលាដល់ព្រះសង្ឃលោកមានរោគត្រូវព្យាបាលរោគហ្នឹងនេះគេហៅថាបច្ច័យ4ញោមញាតិឲ្យតែឮថាបច្ច័យ4ហើយតែងតែទឹកចិត្តនឹកគងថាអូបច្ច័យ4សម្រាប់តែព្រះសង្ឃទេលោកប្រើប្រាស់គិតថាអញ្ចឹងទេសនាថ្ងៃនេះអាត្មាបញ្យល់ញោមញាតិថាបច្ច័យ4ហ្នឹងមិនមែនប្រើប្រាស់តែព្រះសង្ឃទេណាញោមញាតិបណ្ឌភាសាពុទ្ធសាសនាគេប្រើជាបល័យគេថាបច្ច័យ4គេថាវត្ថុ4ហ្នឹងជាហេតុដែលធ្វើឲ្យផលនៃសេចក្តីទុក្ខលំបាកហ្នឹងវាបាត់ទៅវាកើតសេចក្តីសុខសួស្តីកើតឡើងដោយសារបច្ច័យ4ហ្នឹងហើយបច្ច័យ4នេះពីមុនមកញោមញាតិគិតថាប្រសង់លោកត្រូវការប្រើប្រាស់បច្ច័យ4អត់បានគិតថាខ្លួនញោមញាតិ
អ្នកដែលប្រគេនបច្ច័យ4ប្រសង់ត្រូវការប្រើប្រាស់ដែរអត់ដែលបានគិតទេបើទុកជាខ្លះគិតក៏តិចតួចពាក្យច្រើនណាស់ដែលអត់បានគិតពីបច្ច័យ4នោះគឺអាចតែលឺតែបច្ច័យ4ប្រសង់លោកត្រូវការប្រើប្រាស់ហើយប៉ុន្តែសូមឲ្យញោមញាតជ្រាបញោមញាតដែលជាម្ចាស់បច្ច័យ4នោះក៏ត្រូវការប្រើប្រាស់ដែរជាអត់ផុតទេញោមញាតមើលបច្ច័យទី1សម្រាប់ព្រះសង្ឃស្បង់ចីវរសម្រាប់ញោមញាតសម្ពុតខោអាវហ្នឹងបច្ច័យទី2ព្រះសង្ឃអាហារបិណ្ឌបាតគឺញោមញាតមកហូបអាហារបាយទឹកហ្នឹងបច្ច័យទី3ព្រះសង្ឃកត់សាលាវិហារទាំងអស់ញោមគឺផ្ទះសម្បែងណាគេហដ្ឋានជាទីជ្រកកោនណាបច្ច័យទី4គឺឆ្នាំជាបារោដូចគ្នាទាំងអស់វាអាត្មាសូមបញ្ជាក់ញោមឲ្យច្បាស់បច្ច័យ4នឹងមិនមែនសម្រាប់តែព្រះសង្ឃក្នុងពុទ្ធសាសនាឬក៏ញោមញាតដែលជាពុទ្ធបរិស័ទអ្នកកាន់ពុទ្ធសាសនាទេសរុបសេចក្តីពំព្រួញឲ្យក្តីមកឲ្យតែមនុស្សរស់នៅលើផែនដីជនជាតិអាស៊ីយើងក្តីអឺរ៉ុបក្តីអាមេរិកកាំងក្តីអូស្ត្រាលីក្តីណាក្តីជនជាតិណាក្តីត្រូវការតិតងនឹងបច្ច័យ4នឹងសម្រាប់ជីវិតជាអត់ផុតទេញោមញាតនេះបច្ច័យ4នឹងមានគុណានុភាពអមដល់ក្រៃលែងសម្រាប់បំបត្តិសេចក្តីអន្តរាយទុក្ខលំបាកឲ្យបាត់ទៅធ្វើជីវិតនឹងឲ្យល្អប្រសើរដោយសារបច្ច័យ4បានព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រាប់ថាជីវិតរបស់យើងគ្រប់គ្នានេះជាប្រសង្ឃក្តីជាក្រហក្តីជប់ចម្ពាក់នឹងបច្ច័យ4នេះជាកិច្ចផុតអត់ផុតទេត្រូវតែប្រើប្រាស់បច្ច័យ4នឹងជាអត់ផុតទេនឹងសំញោមញាតទាំងឡាយជ្រាបតែសម្រាប់បច្ច័យ4របស់ព្រះសង្ឃកើតពីសេចក្តីជ្រះថ្លារបស់ញោមញាតបើតែមានទឹកចិត្តជ្រះថ្លាសាងបច្ច័យ4ធ្វើជាទានគេអមិសទានណាប្រគេនដល់ព្រះសង្ឃព្រះសង្ឃក្នុងពុទ្ធសាសនានិកាយថេរវាទយ៉ាងនេះអត់មានធ្វើកិច្ចការធ្វើស្រែធ្វើចម្ការចិញ្ចឹមកូនចិញ្ចឹមក្របីដូចជាក្រហអត់ទេផងអត់មានតែជីវិតរស់របស់ព្រះសង្ឃជាប់ទាក់ទងនឹងញោមញាតពុទ្ធបរិស័ទដែលត្រូវជួយទំនុកបម្រុងបច្ច័យទាំងឡាយ4នោះដល់ព្រះសង្ឃសម្រាប់ព្រះសង្ឃការងាររបស់ព្រះលោកមានតែការសិក្សានៅព្រះបរិយត្តិធម៌ព្រះធម៌ដែលនៅក្នុងគម្ពីរបត្រៃបិដកសិលសមាធិបញ្ញារៀនប៉ុណ្ណឹងឯងរៀនរួចឯងលោកអប់រំបន្ទុំកាយវាចាចិត្តរបស់ព្រះលោកផងលោកឆ្លៀតឱកាសសម្ដែងធ្វើនឹងប្រាប់ដល់ញោមញាតពុទ្ធបរិស័ទឲ្យយល់អំពីពុទ្ធសាសនានឹងផងអានេះការងារសំខាន់របស់ព្រះសង្ឃសម្រាប់ញោមញាតពុទ្ធបរិស័ទជាអ្នកជាប់ជំពាក់ដោយគ្រួសារគេថាអ្នកជាប់ជំពាក់ដោយផ្ទះហ្នឹងអគារយវិន័យហ្នឹងជាអ្នកគ្រប់គ្រងផ្ទះហ្នឹងព្រះសង្ឃថាអនាគារយវិន័យអ្នកអត់ផ្ទះញោមញាតអ្នកមានផ្ទះគឺត្រូវការធ្វើជំនួយជួញប្រែធ្វើស្រែធ្វើចម្ការអីដើម្បីនឹងឲ្យបានបច្ច័យ4នឹងយកមកប្រើប្រាស់ទ្រទ្រង់ជីវិតយើងឲ្យរស់នៅស្រួលសម្រាប់ប្រសងគឺអាស្រ័យពឹងលើញោមញាតពុទ្ធបរិស័ទដែលជួយចិញ្ចឹមលោកហ្នឹងបើញោមញាតមិនជ្រះថ្លាទំនុកបម្រុងនៅបច្ច័យ4នៅប្រគេនទេអស់ហើយប្រសងអត់មានទេបងចុះញោមញាតមើល
សំខាន់បំផុតគឺមកហូបអាហារបាយទឹកហ្នឹងឯងតែអត់ងាប់ឯបងមានរស់នៅមិនបាននេះសម្រាប់ព្រះសង្ឃពីព្រោះបានមកអំពីញោមញាតិអ្នកជ្រះថ្លាជួយទំនុកបំរុងដល់ព្រះសង្ឃឲ្យលោកថិតថេរគង់វង្សនៅដើម្បីនឹងថែរក្សាពុទ្ធសាសនាហ្នឹងប៉ុន្តែអាត្មាសូមជំរាបញោមញាតិថាបច្ច័យ4មានអាណាមួយជិះរួយទេត្រូវការទាំងអស់ប៉ុន្តែក្នុងបច្ច័យ4នេះមានអត់ស្មើគ្នាទេញោមញាតិមើលក្នុងក្រុងសិនត្រែងនេះជាសក្ខីភាពត្រកូលខ្លះពូជពងខ្លះគេមានសម្បត្តិត្រឹមនឹងច្រើនគេសម្បូរបច្ច័យ4ហ្នឹងបើពោលឲ្យខ្លីទៅបច្ច័យ4នេះប្រភពវានៅលើធាក់ណាំងគឺត្រឹមស៊ីចាយគឺប្រាក់ហ្នឹងឯងពូជពងត្រកូលណាដែលគេមានប្រាក់មានត្រឹមនឹងច្រើនគេមានបច្ច័យ4នោះប្រើគ្រប់គ្រាន់ក៏សម្បូរគ្រប់គ្រាន់ទាំងអស់មិនខ្វះខាតទេនេះហេតុបច្ច័យ4ប៉ុន្តែនៅក្នុងមនុស្សនោះអត់មានដូចនេះទេខ្លះមានច្រើនជាងគេខ្ពស់ជាងគេក្នុងស្ទឹងត្រែងនេះអ្នកស្ទឹងត្រែងអាចទៅឲ្យនោះតកូលសេដ្ឋីថាគេអ្នកមានទ្រព្យច្រើនក៏ហបដីទៅវិញញោមញាតិខ្លះដែលមានទ្រព្យសម្បត្តិមកទ្រព្យសម្បត្តិដូចកម្មចិន្តាអញ្ចឹងណាញោមកាន់តែអ្នកដែលគេមានខ្លាំងគេនៅលើកម្មលើតែអ្នកក្រចាប់កម្មបដាក់មកដល់មកកម្មក្រោមតែមកកម្មក្រោមគឺអ្នកសត្វខ្សោយហើយទ្រព្យសម្បត្តិនេះអត់ត្រូវអ្នកទេវិញសួរថាតើអ្នកដែលគេរកទ្រព្យសម្បត្តិបានច្រើនហើយនឹងអ្នកក្រខ្សត់នឹងហេតុពីអ្វីបានវាអត់ដូចគ្នាអ្នកដែលគេមានសម្បត្តិទ្រព្យច្រើនគឺគេមានបញ្ញាញោមញាតិគេមានបញ្ញាសម្រាប់អ្នកដែលខ្សត់ខ្សោយទ្រព្យសម្បត្តិខ្វះខាតគឺនិយាយថាអ្នកក្រោមបងអស់ចុះរោគព្រឹកខ្វះល្ងាចរោគល្ងាចខ្វះព្រឹកបានថ្ងៃនេះខ្វះស្អែកបានស្អែកខ្វះខានស្អែកហ្នឹងសួរតាហេតុពីអ្វីតាហេតុមានតែពីរទេអ្នកដែលគេរកទ្រព្យសម្បត្តិបានច្រើនគឺគេមានបញ្ញាញោមញាតិពេលអ្នកដែលរកទ្រព្យសម្បត្តិបានតែខ្វះខាតគឺអត់មានបញ្ញាទេញោមញាតិនៃព្រះសម្មាសម្ពុទ្ធជាបរមគ្រូលោកប្រាប់គឺបញ្ញានឹងជាសម្បត្តិជារតនវត្ថុសម្បត្តិដ៏ធំសម្រាប់មនុស្សអាស្រ័យហេតុនេះបានជាពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធលោកបង្រៀនមនុស្សបញ្យល់មនុស្សឲ្យខំសន្សំបញ្ញាព្រះពុទ្ធនឹងលោកមានបញ្ញាច្រើនការត្រាស់ដឹងជាពុទ្ធបានដោយសារបញ្ញាដែរតែល្ងងខ្លៅអត់ត្រាស់ដឹងជាពុទ្ធបានទេណាញោមញាតិពុទ្ធពាក្យថាបញ្ញានេះជាភាសាបាលីសំស្ក្រឹតថាប្រាជ្ញាបាលីថាបញ្ញាពេលខ្មែរយើងនិយាយទាំងពីរតើមានបញ្ញាមានប្រាជ្ញានិយាយប៉ុន្តែមិនយល់អត្ថន័យនៃបញ្ញានិងប្រាជ្ញាពាក្យថាបញ្ញានិងប្រាជ្ញាប្រែជាខ្មែរថាសេចក្តីដឹងស្គាល់វត្ថុទូទៅឈ្មោះថាបញ្ញាពេលញោមញាតិស្គាល់តែស្គាល់គោកបីឆ្កែឆ្មាមិនទីឲ្យស្គាល់របស់ឯអាហ្នឹងជាទូបញ្ញាអ្វីដែលញោមមិនស្គាល់នោះគឺអត់បញ្ញាទេនេះសូមឲ្យញោមញាតិជ្រាបចឹងហើយលងងខ្លៅឲ្យតែកាលណាមិនស្គាល់
ម្ល៉េះពុទ្ធសាសនានេះព្រះសម្មាសម្ពុទ្ធលោកទូលមានព្រានបដៅឲ្យមនុស្សទាំងអស់សន្សំបញ្ញាកំចាត់សេចក្តីល្ងងហ្នឹងឲ្យអស់ទៅកាលណាយើងសិក្សារៀនសូត្រចេះដឹងឡើងសេចក្តីល្ងងហ្នឹងវាថយស្ងប់បាត់ទៅព្រោះកាលណាមានបញ្ញាច្រើនរកទ្រព្យសម្បត្តិបានច្រើនហើយបងអានឹងប្រភពវាមានហេតុផលចឹងបានថាមនុស្សទាំងអស់សម្រាប់អ្នកកាន់ពុទ្ធសាសនានេះមានអ្នកល្ងងច្រើនណាស់ញោមនេះមកពីមិនដឹងពាក្យទូលមានព្រានបដៅរបស់ព្រះពុទ្ធលោកប្រាប់ថាឲ្យយើងសន្សំបញ្ញាខំរៀនកំសូត្រយើងអត់បានដឹងទេម្ល៉េះកើតជាមនុស្សក៏ចេះតែរស់ទៅអត់បានយល់ហេតុផលអ្វីសម្រាប់ជីវិតហើយជីវិតរបស់មនុស្សបឋមអ្វីគឺវ័យជាកុមារភាពនៅក្មេងហ្នឹងនឹងវ័យហ្នឹងដែលត្រូវរៀនសូត្រព្រោះត្រូវសិក្សារៀនសូត្រអក្សរសិល្បវិជ្ជាហ្នឹងត្រូវមេត្តាបិតាលោកសង្គ្រោះបញ្ជូនកូនទៅកាន់សាលារៀនឲ្យសន្សំបញ្ញាឲ្យចេះដឹងច្រើនឡើងទើបជីវិតកូនរបស់ខ្លួននឹងបានប្រសើរខ្ពង់ខ្ពស់ល្អនេះសំញោមញាតិទាំងឡាយជ្រាបអំពីពុទ្ធសាសនាកុំឲ្យប្រហែសទ្វេសម្រាប់យើងដែលជាម៉ែឪជាដូនជាតាវាហួសហើយបងទៅចេះដឹងបលាប៉ុណ្ណឹងឯទទួលសម័យញោមញាតិទាំងអស់ដែលកើតឡើងនោះសម័យខ្មែរក្រហមបងអត់បានសិក្សារៀនសូត្រទេរវល់កុមារឈានមកណាអត់ទៅធ្វើជីធ្វើអីណាអត់បានរៀនណាព្រោះចេះប៉ុណ្ណាប៉ុណ្ណឹងឯងបរិយាកាល40ឆ្នាំនេះក៏មានខ្លះម៉ែឪខ្លះក៏លោកបានសិក្សារៀនសូត្រចេះដឹងច្រើនដែរព្រោះថាពីសម័យខ្មែរក៏មកសាតាអត់បានរៀនសូត្រអីទេរវល់កុមារឈានមុខទៅនៅកន្លែងធ្វើជីធ្វើអីគេហ្នឹងមិនបានរៀនសរអីក៏អាហ្នឹងឯងហើយដែលឲ្យញោមញាតិក្របសត់ព្រោះខ្វះបញ្ញាហ្នឹងឯងឡើយញោមញាតិក៏លេខមើលក្នុងស្រុកក្នុងភូមិទៅឲ្យតែណាគេមានទ្រព្យសម្បត្តិច្រើនគេមានបញ្ញាឆ្លាតវិញវាងអ្នកដែលខ្សត់ខ្សោយល្ងងក្រគឺល្ងងមកពីនឹងឯងអត់ដឹងអីទេបងបានព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រាប់ថាអ្នកដែលមានបញ្ញាសំបីមិនមានទ្រព្យសោះក៏រស់នៅបានដែរនេះជាពុទ្ធដីការបស់ព្រះពុទ្ធលោកចង្អុលប្រាប់មិនឲ្យតែមានបញ្ញាមិនមានទ្រព្យក៏រស់នៅបានដែរគេយកបញ្ញានឹងឯងក៏ទៅរកទ្រព្យរកសម្បត្តិគេដោះដូរក៏ទ្រព្យក៏សម្បត្តិច្រើនព្រោះបញ្ញានេះព្រះពុទ្ធលោកប្រាប់យើងហើយគេយកបញ្ញាទៅរកទ្រព្យសម្រាប់អ្នកដែលខ្វះខាតខ្សត់ខ្សោយគឺអត់មានបញ្ញាទេបងបានព្រះពុទ្ធលោកសម្ដែងថាអ្នកដែលមិនមានបញ្ញាទេសូម្បីមានទ្រព្យក៏រស់នៅអត់បានដែរខ្លះកូនខ្លះម៉ែឪមានទ្រព្យមានសម្បត្តិដល់ម៉ែឪងាប់ទៅសល់ទ្រព្យសម្បត្តិម៉ែឪហ្នឹងគេមរតកដល់ខ្លួនកូនហ្នឹងជាអ្នកល្ងងអត់មានបញ្ញាម្ល៉េះហើយក៏បំផ្លាញទ្រព្យសម្បត្តិទាំងអស់អត់មានសល់ទេព្រះពុទ្ធលោកថាសំបីមានទ្រព្យក៏រស់នៅបានដែរអ្នកដែលល្ងងណាញោមញាតិអ្នកដែលល្ងងមានទ្រព្យសម្បត្តិក៏រស់នៅបានដែរលោកសំដែងថាចឹងយកទ្រព្យសម្បត្តិម៉ែឪទៅលក់ស៊ីចាយក៏ប៉លែទៅជួនកាលក៏ប្រព្រឹត្តអំពើពាលាសពបែបសពយ៉ាងទៅជាគ្រឿងវិនិច្ឆ័យជួនកាលក៏ចាញ់បោកគេដើរបោកដើរប្រាំគេយើងល្ងងក៏ជឿគេចាញ់គេទៅទៀតអស់ត្រូវអស់សម្បត្តិនេះអ្នកដែលល្ងង
ជួនកាលឃើញអ្នកមានគេមានរថយន្តមានឡានមានម៉ូតូឲ្យជិះចឹងចង់បានឡានយកមកជិះទេតែអត់ដឹងថាអ្នកដែលគេមានឡានជិះហ្នឹងគេមានប្រាក់ហ្នឹងហូរចូលរាល់ថ្ងៃគេមានដើមទុនចឹងជាបានបកម្រៃហ្នឹងឯងទៅប្រើប្រាស់ផងឡានក៏ស៊ីសាំងគេបានប្រាក់ចំណូលហើយទៅទិញសាំងចាក់ឡានក៏អីទៅអត់ដល់យើងមានចំណូលហ្នឹងទិញឡានបានមកបានប្រេងណាចាក់ឡានហ្នឹងបើអញ្ចឹងត្រូវទៅលក់គោលក់ក្របីលក់គោលក់ក្របីយកប្រាក់មកទិញសាំងចាក់ឡានខ្ញុំមានវិចិត្រតែខើចទៅលក់គោយកមកទិញប្រេងចាក់ឡានแล้วយូរអស់គោទៅក៏បានអីចាក់ទេបើយើងអត់មានចំណូលប្រចាំថ្ងៃប្រចាំខែដូចគេនេះមានវិជាគេរស់ស៊ីអ្នកត្រូវបានសម្បត្តិអានឹងជាហេតុអូធ្វើឲ្យវិញ្ញាណបាត់បង់ទ្រព្យសម្បត្តិទៅទេសូនទៅក៏បំផ្លាញទ្រព្យម៉ែឪអស់ចុះបើគេអ្នកមានបញ្ញាធៀបឧបមាថាឡើយគេខ្វះដើមទុនរកទទួលទានគេលក់ដីអីតែគឺគេយកមកធ្វើជាទុនធ្វើដើមទុនគេពង្រីករបរគេទៅរកស៊ីទៅហើយយើងអ្នករងលក់យកមកស៊ីទៅមកអានឹងចឹងនេះបានតោនៃសេចក្តីល្ងងព្រោះឲ្យតោច្រើនណាស់យកញាតពុទ្ធលោកសម្ដែងមួយយ៉ាងទៀតបញ្ជាក់ច្បាស់ដល់ទៀតទុកថាអ្នកដែលល្ងងអត់មានបញ្ញាទេសំបីជីវិតរស់នៅជាមនុស្សនេះក៏អត់មានសប្បាយរីករាយគ្មានវេលាសប្បាយរីករាយទេជីវិតនឹងគឺប្រកបដោយសេចក្តីទុក្ខសេចក្តីសោកសេចក្តីថ្នាក់សេចក្តីខ្សឹកខ្សួលអារម្មណ៍ជួរចន្ទហ្នឹងអត់មានពេលរីករាយទេពីព្រោះរកមកហូបអាហារមកបរិភោគចិញ្ចឹមជីវិតខ្លួនឯងផងចិញ្ចឹមប្រពន្ធផងចិញ្ចឹមកូនវាខ្វះព្រោះវាខ្វះរាល់ថ្ងៃបានមកក៏ប្របេះបបោចគ្រីមក្រោះបរិភោគទៅក៏ក្រិនតែឲ្យតែរស់ទៅគឺវាខ្សត់ខ្សោយใจលំបាកហើយអ្នកដែលល្ងងអត់បញ្ញានោះស្លាប់ហើយមិនរួចខ្លួនទៀតតោស្លាប់ហើយធ្លាក់ទៅកាន់អបាយភូមិទៀតហ្នឹងបុគ្គលលោកសម្ដែងប្រាប់នឹងនេះតោនៅជីវិតរស់ជាមនុស្សក៏ជួបសេចក្តីទុក្ខស្លាប់ហើយទៅសោយទុក្ខទៅក្នុងនរកទៀតសួរថាម៉េចបានស្លាប់ហើយទៅសោយទុក្ខក្នុងនរកថាមនុស្សដែលក្រខ្សត់បរោรับសម្បត្តិចិញ្ចឹមជីវិតបានលួចគេក៏លួចដែរយកងារបោកប្រាស់គេក៏បោកប្រាស់ទៅចោលរឿងអតិចរិតទៅសម្លាប់សត្វយកមកចិញ្ចឹមជីវិតដាក់ម៉ងចោលសទូលទៅសាទៅគ្រឿងតិចរិតបាទជាងកាយយកអារបស់ការសម្លាប់សត្វលក់ទៀតសម្លាប់មិនទេជ្រូកគោអីលក់ចិញ្ចឹមជីវិតទៀតយកមកនឹងបានប្រពន្ធលោកថាជីវិតនៅរស់ក៏ទទួលសេចក្តីទុក្ខលំបាកមានការរីករាយសប្បាយទៅបានទេលុះបាត់បែកគ្នានឹងកាយស្លាប់ទៅប្រកបជាទៅកាន់អបាយភូមិទៀតនឹងទោសសេចក្តីល្ងងឲ្យទុក្ខទាំងពីរទាំងលោកនេះនិងបរលោកអាស្រ័យហេតុនេះសូមឲ្យញោមញាតិពុទ្ធបរិស័ទគ្រប់រូបទាំងអស់ប្រយ័ត្នកូនចៅយើងនៅតូចធ្វើម៉េចឲ្យទៅកាន់សាលារៀនឲ្យរៀនសូត្រយកចំណេះវិជ្ជាចេះដឹងឲ្យបានខ្ពង់ខ្ពស់ការសិក្សារៀនសូត្រនឹងធ្វើម៉េចលួងលោមឲ្យរៀនឲ្យដល់ត្រើយត្រានៃវិជ្ជា
ត្រើយត្រាននៃវិជ្ជាសពថ្ងៃនៅលើលោកនេះគេវាស់កម្រិតវាគឺថាបរិញ្ញាបត្រមួយថ្នាក់ទៅអនុបណ្ឌិតមួយថ្នាក់ទៅបណ្ឌិតមួយថ្នាក់ទៅមានមួយថ្នាក់ថាសត្វតែគេចេញសញ្ញាបត្រឲ្យវិជ្ជា5តែយើងមានកម្រិតវិជ្ជាត្រឹមបរិញ្ញាបត្រត្រឹមអនុបណ្ឌិតត្រឹមបណ្ឌិតរៀនឲ្យដល់ត្រើយត្រាននៃវិជ្ជាឲ្យកូនរៀនឲ្យបានបណ្ឌិតក៏យកបណ្ឌិតឲ្យបានទើបមានតម្លៃបើយើងឲ្យរៀនត្រឹមតែបរិញ្ញាបត្រអនុបណ្ឌិតវាក្រោមងារយកងារតែទៅសុំធ្វើការងារគឺយកសញ្ញាសុំមើលសញ្ញាបត្រឲ្យយើងដាក់ទៅតែយើងបរិញ្ញាបត្រអនុបណ្ឌិតគេបណ្ឌិតគេធ្វើធំជាងយើងគេត្រួតត្រាយើងហើយបើអញ្ចឹងធ្វើម៉េចឲ្យរៀនឲ្យបានដល់ត្រើយត្រាននៃវិជ្ជាបើយកងារឲ្យកូនចៅរៀនបានដល់ត្រើយត្រាននៃវិជ្ជាយើងមានអត់ភ័យអត់ព្រួយអីទេដូចជាឲ្យទ្រព្យឲ្យសម្បត្តិឲ្យយសឲ្យសាក់នៅនឹងបញ្ញាហ្នឹងឯងអូគេយកទៅរកបានខ្លួនគេខ្ញុំអត់ម៉ែឪអត់ពិបាកខ្វល់ខ្វាយអីទេបាននេះគេចេះដឹងសពគ្រប់ពេលដូចយកងារស្រឡាញ់កូនគ្រប់តែគ្នាឲ្យចង់ឲ្យកូនធ្វើមេឃុំធ្វើជាវាយស្រុកមន្ត្រីរាជការអភិបាលខេត្តចង់ឲ្យកូនធ្វើចឹងខ្ញុំមិនលើកកូនខ្ញុំទៅឲ្យធ្វើបានទេណាតែកូននឹងគេមានវិជ្ជាមានសមត្ថភាពគេត្រូវបានខ្លួនគេទេគេធ្វើបានខ្លួនគេបានថាបញ្ញានឹងទុកដូចជាទ្រព្យសម្បត្តិយសស័ក្តិអ្វីទាំងអស់នោះនឹងឯងយើងអត់ព្រួយខ្វល់អីទេនេះសូមឲ្យយើងងាកជ្រាបនេះជាពុទ្ធសាសនាជាពាក្យទូលមានព្រានបដៅរបស់ព្រះពុទ្ធជាបរមគ្រូនឹងតែបើសិនណាជាញោមញាតិគ្រប់គ្នាបានដឹងពាក្យទូលមានព្រានបដៅរបស់ព្រះពុទ្ធឲ្យប្រកាសជាខំជំរុញឲ្យកូនចៅរៀនឲ្យបានខ្ពង់ខ្ពស់ឲ្យដល់ទីបញ្ចប់នៃវិជ្ជាវិញញោមញាតិមើលនៅលើពិភពលោកប្រទេសគ្រប់ប្រទេសនៅលើពិភពលោករដ្ឋាភិបាលគេបង្កើតសាលារៀនឲ្យប្រជាពលរដ្ឋរៀនគ្រប់ភូមិគ្រប់ស្រុកដើម្បីឲ្យប្រជាពលរដ្ឋនោះមានចំណេះវិជ្ជាចេះតែខ្ញុំមកប្រព្រឹត្តទៅតាមតពុទ្ធិការបស់ព្រះពុទ្ធដែលលោកទូលមានយើងនឹងឯងធ្វើម៉េចឲ្យមនុស្សមានវិជ្ជាហ្នឹងបានពាក្យរបស់ព្រះពុទ្ធដែលលោកទូលមានព្រានបដៅយើងគឺជាភាសារបស់ជាសកលត្រូវទាំងអស់លើពិភពលោកផងនឹងសំញញជ្រាបយ៉ាងមិនចេះខុសទេបើពាក្យរបស់បុគ្គលសំដែងមកញោមជាតិណាក៏គេរៀនសូត្រសម្បញ្ញត្តិដែរនៅដែលអាត្មាសំដែងនេះបញ្យល់ឲ្យញោមញាតិដែលជាពុទ្ធបរិស័ទនេះជឿពុទ្ធទៅប្រព្រឹត្តទៅតាមបែបនោះឯងបានជាពុទ្ធបរិស័ទយើងឲ្យកូនឲ្យចៅយើងខំសិក្សារៀនសូត្រចំណេះចេះដឹងហ្នឹងដូចប្រទេសជាតិរបស់ផងយើងញោមញាតិតែប្រជាពលរដ្ឋក៏មានកម្រិតវប្បធម៌ចេះដឹងមានបញ្ញាបានកសាងប្រទេសជាតិបានបើប្រជាពលរដ្ឋល្ងងខ្លៅហើយទោះបីរដ្ឋាភិបាលធ្វើមិនអត់ទៅរួចទេកសាងប្រទេសអត់ទៅរួចទេព្រោះប្រជាពលរដ្ឋល្ងងនេះហេតុយ៉ាងផងបានមើលយកវាមើលនៅប្រទេសយើងរដ្ឋាភិបាលលោកបង្កើតសាលារៀនឲ្យរៀនគ្រប់ស្រុកគ្រប់ភូមិដូចគ្នាដើម្បីឲ្យប្រជាពលរដ្ឋមានបញ្ញាទើបកសាងប្រទេសជាតិខ្លួនបានរួចត្រូវញោមញាតិយល់ដូចជានៅក្រុងស្ទឹងត្រែង
ញោមញាតមើលគេហដ្ឋានមើលផ្ទះមើលសំបែងវត្តអារាមសត្វរបស់ឯកជនគេកសាងគេធ្វើផ្ទះគេនៅលំនៅផ្ទះថ្មទៅអីមិនឡើយដល់គេធ្វើទៅក្រុងស្ទឹងត្រែងនេះមើលទៅសិតតែផ្ទះថ្មស្អីក៏សំណង់ថ្មទំនើបដែរតែរបស់ប្រជាពលរដ្ឋដូចជាប្រជាពលរដ្ឋនឹងជួយកសាងប្រទេសជាតិនោះឲ្យបានធំថ្កើងតាមពិតក៏សម្បត្តិរបស់ឯកជនដែររបស់គាត់ឲ្យយើងមើលទៅពោលទីក្រុងស្ទឹងត្រែងវាល្អដោយផ្ទះល្អប្រណិតសំណង់ដទៃល្អប្រណិតដូចជាញោមញាតជួយកសាងប្រទេសជាតិពោលដល់រដ្ឋាភិបាលហ្នឹងផងបានកសាងជីវភាពខ្លួនយើងឲ្យរស់នៅគង់គាត់ដូចជាកសាងប្រទេសជាតិចឹងដែរប៉ុណ្្នឹងហើយវាមានហេតុមានផលចឹងតែបើយើងអត់មានចេះអីហើយស្រេចហើយញោមញាតហើយតែល្ងងហើយដូចគោដូចក្របីចឹងហើយញោមញាតគេទៅយើងកើតជាមនុស្សហើយព្រះសម្មាសម្ពុទ្ធលោកបែងចែកមនុស្សទៅជា4ក្រុមទៀតមនុស្សក្រុមទី1គឺមនុស្សទេវតាទី1ក្រុមទី2គេថាខ្លួនជាមនុស្សជាមនុស្សចិត្តប្រព្រឹត្តហើយក៏ជាមនុស្សក្រុមទី3គឺមនុស្សប្រែតក្រុមទី4មនុស្សដេរឆានមនុស្សទេវតាគឺមនុស្សគេមានសិលក៏គេមានសិលនៅក្នុងខ្លួនសិល5គេមានមេត្តាករុណាទៅលើសត្វមនុស្សទាំងអស់នេះគឺមនុស្សទេវតាអរិយមនុស្សជាមនុស្សមានជីវិតរស់ជាមនុស្សតែប្រព្រឹត្តការងារអីជាមនុស្សទៅធម្មតាផងហើយមនុស្សប្រែតសត្វប្រែតតែជួបគ្នាហើយពហុបហែកដណ្ដើមសាច់គ្នាស៊ីយ៉ាងហែកដណ្ដើមគ្នាប្រែតមួយហែកប្រែតមួយប្រែតមួយហែកសាច់មួយដណ្ដើមយកសាច់ទៅស៊ីប្រសិទ្ធិស្រេចគ្នាគឺប្រភេទមនុស្សស្ទាវទំនើបពលនៅក្នុងស្រុកក្នុងភូមិហ្នឹងធ្វើឲ្យមនុស្សម្នានៅក្នុងភូមិគេខ្លាចគេកើតទុកដោយសារពួកមនុស្សប្រែងឯខ្លាចវាកັບវិចៈវាលួចវាប្លន់អីសពបែបយ៉ាងថាមនុស្សប្រែងទី3គឺមនុស្សដេរឆានទី4គឺមនុស្សដេរឆានញោមញាតមើលគោក្របីមានធ្វើអីកើតដោយគោក្របីដេរឆានគឺប្រភេទគោក្របីហ្នឹងអត់មានធ្វើអីបានទេល្ងងខ្លួនជាមនុស្សតែអត់ចេះដឹងអីធ្វើអីបានទេនឹងសោឲ្យញោមញាតក៏លេខមើលទៅក្នុងទីក្រុងស្ទឹងត្រែងមានណាបងនឹងនិយាយពីពុទ្ធសាសនាបើដែលអាត្មាសម្ដែងនេះគឺចង់បញ្ជាក់ប្រាប់ញោមថាជីវិតរបស់យើងគឺត្រូវទាក់ទងដោយបច្ច័យទាំងឡាយ4នឹងឯងដែលធ្វើឲ្យជីវិតរបស់យើងនឹងបានសុខសួស្តីសេរីមង្គលណាពួកអ្នកប្រាជ្ញលោកពោលថាអ្នកប្រាជ្ញគឺពុទ្ធលោកពោលថាប្រាជ្ញានឹងប្រសើរដូចជាព្រះច័ន្ទដែលប្រសើរជាងផ្កាយញោមញាតមើលផ្កាយលើមេឃតតែព្រះច័ន្ទធំមានពន្លឺនៅក្របដណ្ដប់ទៅលើផ្កាយសំបីសិលក្តីសេចក្តីក្តីធ្វើរបស់សប្បុរសក្តីក៏រមែងទៅតាមអ្នកដែលមានបញ្ញាហ្នឹងឯងក៏បើមិនមានបញ្ញាទេអត់រក្សាសិលបានទេព្រោះមិនយល់ហេតុផលអំពីសិលហ្នឹងតែគេមានបញ្ញាបានគេរក្សាសិលបានទើបតែគេមានបញ្ញាបានគេធ្វើជីវិតគេឲ្យមានសេចក្តីបានសេចក្តីសុភមង្គលរបស់មនុស្សគឺនៅលើទ្រព្យសម្បត្តិនឹងឯងមានបច្ច័យ4នឹងឯងដែលធ្វើឲ្យជីវិតរស់នៅសុបាយសុខសែនសានព្រោះបច្ច័យ4កៅសេចក្តីហ
ហើយនឹងធ្វើរបស់សប្បុរសគឺពុទ្ធសាសនាហ្នឹងក៏រមែងទៅតាមអ្នកដែលមានបញ្ញាហ្នឹងឯងគឺមានបញ្ញាគឺយល់ហេតុនៃសេចក្តីល្អហេតុនៃសេចក្តីអាក្រក់អញ្ចឹងគឺយល់ចាំដូចតែកាលណារងាប់ហើយខូចទាំងអស់ហើយយកញាស្អីក៏អត់បានដែរនេះសម្រាប់ពុទ្ធសាសនាដែលពុទ្ធឧទូលមានពីបដៅដល់មនុស្សទាំងឡាយធ្វើរបស់ពុទ្ធនេះដូចសម្ដែងសច្ចង្វេអមតាវេចាពុទ្ធសាសនានេះជាពាក្យពេនពាក្យមិនចេះស្លាប់ធ្វើរបស់ពុទ្ធមិនចេះស្លាប់សច្ចង្វេអមតាវេចាណាសតញ្ចធម្មោនជារៀងអបេទេធ្វើរបស់ពួកសប្បុរសគឺពុទ្ធសាសនាហ្នឹងឯងមិនចេះចាស់ក្រំគ្រាទេញោមញាតិចេះតែមានជីវិតរស់នៅលើโลกនេះជារៀងរហូតចេះតែថ្មីទាន់សម័យជានិច្ចអត់ចេះចាស់ក្រំគ្រាទេថ្មីទាន់សម័យគ្រប់កាលរូបវេលាសំបីរោគដើមកំណើតក៏មិនឃើញរោគទីបង្អស់នៃធឿនក៏មិនឃើញនេះធឿនរបស់ពុទ្ធគឺតាំងនៅលើโลกនេះមិនចេះសាបសូន្យទេដូចជាថារោគដើមរោគចង់មិនឃើញមិនកើតណាញោមញាដូចជាធ្វើអំពើអាក្រក់បានទុកផលមកជាទុកធ្វើអំពើល្អបានផលជាសុខអសុខនឹងទុកនោះគ្មានអ្នកណាតែងតាំងទេណាញោមញាធម្មជាតិក៏នៅលើโลกចឹងតែតើញោមញាធ្វើអំពើអាក្រក់ទៅបានផលអាក្រក់ធ្វើអំពើល្អបានផលល្អបានតែវាទាន់សម័យជានិច្ចពេលណាក៏មិនចេះចាស់ត្រឹមត្រូវទេអាស្រ័យនេះបានព្រះសម្មាសម្ពុទ្ធលោកទូលមានពេលបដៅឲ្យមនុស្សប្រព្រឹត្តធ្វើល្អឲ្យប្រព្រឹត្តធ្វើសកុំឲ្យប្រព្រឹត្តធ្វើខ្មៅធ្វើសគឺកុសលធ្វើខ្មៅគឺអកុសលធ្វើហើយតែប្រព្រឹត្តធ្វើសបានផលសប្រព្រឹត្តធ្វើខ្មៅបានផលខ្មៅពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធលោកទូលមានពេលបដៅបរិស័ទប៉ុណ្ណឹងឲ្យបរិស័ទធ្វើសេចក្តីល្អឲ្យជៀសវាងអំពើអាក្រក់មានតែពីរប៉ុណ្ណោះឯងនេះពុទ្ធលោកទូលមានពេលបដៅណែនាំដល់បរិស័ទទូទៅឲ្យប្រព្រឹត្តតែសម្រាប់យើងពុទ្ធបរិស័ទនេះមិនបានសិក្សារៀនសូត្រអ្វីនៅពុទ្ធសាសនាទេម្ល៉េះញោមញាតិគ្រប់គ្នាធ្វើបុណ្យធ្វើកុសលក្នុងពុទ្ធសាសនាគ្រាន់តែជាប្រពៃណីកំណត់តគ្នាទេបងអ្នកដែលសិក្សារៀនសូត្រហ្នឹងបាច់ទួយណាស់តែអ្នកដែលអត់បានរៀនគឺច្រើនមិនធ្វើតាមតែទម្លាប់ដូនតាម៉ែឪដែលកើតនាំធ្វើហ្នឹងព្រោះធ្វើហើយក៏មិនដឹងថាបានផលបានប៉ុនបែបទៀតហេតុផលហ្នឹងអត់ដឹងទេក៏ទៅសង្កេតទៅព្រោះទាំងនេះគ្រោះថ្នាក់បំផុតសម្រាប់ពុទ្ធសាសនានឹងសមឲ្យញោមញាតិជ្រាបវិញដូចជាញោមញាតិពុទ្ធបរិស័ទយើងអ្នកកាន់ពុទ្ធសាសនាញោមញាតិជឿថាទេវតាជាអ្នកបកែជឿថាអញ្ចឹងតែព្រះពុទ្ធជាម្ចាស់លោកអត់បានឲ្យតម្លៃទេទេវតាលោកឲ្យតម្លៃមនុស្សព្រោះលោកនិយាយពីហេតុផលធ្វើលោកសម្ដែងពីហេតុផលថាទេវតាដែលកើតមានដោយសារមនុស្សគេធ្វើអំពើល្អទេណាគេធ្វើទានធ្វើសិលជាដើមមានមេត្តាករុណាធ្វើក្នុងចិត្តហ្នឹងដល់វេលាដល់គេអស់អាយុទៅកើតជាទេវតាដោយសារមនុស្សល្អទេដែលធ្វើហ្នឹងញោមញាតិពុទ្ធលោកប្រាប់ថាចេះលោកសំដែងប្រាប់ពីហេតុផល
បានជាប្រពន្ធលោកទូលមានព្រះវតាមនុស្សឲ្យធ្វើតែអំពើល្អដោយកាយដោយវាចាចិត្តកែហេតុឲ្យមនុស្សធ្វើល្អអស់ជីវិតទៅកើតទេវតាដោយស្វ័យប្រវត្តិនេះនិយាយពីទេវតាព្រោះញោមញាចេះជឿទៅទេវតាបកែមនុស្សតែបកែញោមញាប្រពន្ធថាមនុស្សតែបកែថាលើដីក្រមពេកមានអាណាបកែជាងមនុស្សទេប៉ុន្តែញោមញាដើមសូវដឹងក៏ជឿទៅទេវតាបកែប៉ុន្តែអាត្មាសម្ដែងធ្វើអញ្ចឹងវាអាចផ្ទុយនឹងជំនឿរបស់ញោមញាក៏មិនដឹងតែញោមញាជឿទៅទេវតាបកែដែរដាក់អាត្មាសម្ដែងធ្វើទៅទេវតាអត់បកែទៅគ្នាស្ដាប់គ្នាអត់បានទេបងស្ដាប់គ្នាអត់បានទេយ៉ាអត់សប្បាយចិត្តអាត្មាទេប៉ុន្តែអាត្មាសម្ដែងនេះប្រាប់ហេតុផលដល់ញោមហើយថាតើតែមនុស្សធ្វើល្អបានស្ដាប់ទៅកើតទេវតាអានេះហេតុញោមញាស្ដាប់ឲ្យច្បាស់ផងពុទ្ធសាសនាលោកសម្ដែងពីហេតុផលអ៊ុយសួរថាមនុស្សសម្រាប់ញោមញានេះជាបេក្ខភាពទេវតាហើយនេះដែលជ្រះថ្លាក្នុងសិលសិតតែងាប់ទៅកើតទេវតាថ្នាក់ញោមញាជាពុទ្ធបរិស័ទលោកថាកម្មាវិចរកុសលចិត្តរបស់ញោមញាជ្រះថ្លានឹងសេចក្តីល្អគឺធ្វើសិលធ្វើទានមានមេត្តាករុណាដល់ជីវិតមនុស្សសត្វទាំងអស់ប៉ុន្តែជីវិតរបស់ញោមញានេះវាជាប់ជំពាក់នឹងកម្មគុណ5រូបសំឡេងក្លិនរសសម្ភើរទាំងអស់នោះបានជាវាមានប្តីមានប្រពន្ធនឹងញោមញាមកពីបញ្ញាចិននឹងកម្មគុណទាំង5បើចិត្តជាកុសលនេះញោមញាដែលអស់ជីវិតទៅកើតក្នុងឋានសួគ៌6ជាអារាអាត្មាបញ្យល់ឲ្យអស់យ៉ាងញោមញាស្ដាប់កុំឲ្យនៅទៅទេហើយទៀតញោមញាស្ដាប់មែនទេណាដល់ញោមញាអស់ជីវិតទៅកើតក្នុងឋានសួគ៌ទេវតា6ជាឋានសួគ៌6ជាឈ្មោះថាឆកម្មាវិចរសួគ៌ឆ6ឋានទេវតា6ជាឈ្មោះថាកម្មាទេវតាជាប់ជំពាក់កម្មគុណដូចញោមដែរទេវតាមានប្រពន្ធមានកូនដូចតែញោមបរិភោគមហូបអាហារឲ្យដូចតែញោមប្រើប្រាស់សម្បត្តិខោអាវដូចញោមញាតដែរតែផ្លែកគ្នាថារបស់ទេវតាប្រើអត់ប្របាក់ផលិតអត់ប្របាក់ធ្វើដល់ញោមទេរបស់ជាទឹកដោយបុណ្យរបស់ទេវតាបានធ្វើពីជាតិមុនមនុស្សមហូបអាហាររបស់ទេវតាបើទេវតានឹកចង់ថាមហូបអីសណ្ដោកកោបហាការីសារម៉ាន់ក៏នឹកទៅរបស់នោះវាកើតឡើងញោមអត់មានចង្ក្រានឆ្នាំងអីផលិតទេទេវតាតែលោកនឹកចង់អីមកបង្កើតឡើងលោកបរិភោគសោយទៅតែសោយអស់គឺអស់អត់មានសល់ចាក់ចោលទេទេវតាចឹងហើយទេវតាអត់ចែកមកហូបគ្នាបរិភោគបានទេព្រោះមានរៀងខ្លួនហើយតែញោមញាតមានមិត្តសម្លាញ់ឲ្យមកលេងផ្ទះអាចដាំស្លឲ្យទទួលញោមមកលេងផ្ទះបានទេវតាអត់ទេក៏បីទេវតាណាទៅលេងទេវតាណាក៏អត់មានទេវតាណារមហូបឲ្យទទួលគ្នាទេព្រោះវាមានស្រេចរៀងខ្លួននេះថារបស់ទឹកសម្បត្តិខោអាវដូចគ្នាជាទឹកដែរសម្បត្តិខោអាវរបស់ទេវតាក្នុងកពីលោកប្រាប់ថាប្រើមួយជីវិតអត់ដែលមានញើសមានក្អែតអីទៅប្រឡាក់ជាពិសេសទេវតាអត់មានញើសមានក្អែតអីទេខ្លួនអត់ដែលមានមកខោអាវស្អាតជាងនេះសំបីកម្រងផ្កាមកកម្រងក៏ទេវតាមានកម្រងផ្កាពីកំណើតមកនៅស្រស់នៅក្លិនជារៀងរហូតក៏អត់ចេះស្វេតពូនទេប៉ុន្តែទេវតាមានសញ្ញាកាលណាមានចេញញើសមកទេវតាដឹងថាអាយុរបស់ខ្លួនត្រូវចុតិត្រូវអស់សញ្ញាក្នុងញើសហ្នឹងឯងព្រោះតែមានចេញញើសទៅមកដឹងថានឹងត្រូវចុតិត្រូវអស់អាយុទៅកើតទៀតបង
នេះសម្រាប់ទេវតាបានតែគ្រឿងរបស់ទេវតាសើទឹកសំបីតែកូនរបស់ទេវតាថាទេវបុត្រទេវធីតាមនុស្សយើងកាលណាកើតត្រូវតែបដិសន្ធិនៅក្នុងផ្ទៃទេវតាអត់ទេអ្នកដែលត្រូវទៅកើតជាកូនរបស់ទេវតាកាលណាអស់ជីវិតពីមនុស្សទៅញោមលោកធៀបទៅដូចយើងផ្ទាត់ដៃយ៉ាងលឿនរបស់ផ្ទាត់ទៅដល់ឋានសួគ៌ព្រាមអ្នកដែលត្រូវទៅកើតជាកូនទេវតាទៅកើតលើតំណែងរបស់ទេវតាឬកើតលើភ្លើងរបស់គេគេទទួលស្គាល់ថាកូនបើទៅកើតនៅក្រៅគេថាបរិវារទេវតាឯប៉ុន្តែអត់បានជាធំទេទៅបរិវារគេបើថាទៅកើតជាកូនចៅគេទៅកើតលើជើងគេលើភ្លើងគេទៅកើតលើទីតំណែងគេសង្កល់ថាកូនឬវាខុសគ្នាពីមនុស្សតែប្រដាប់ប្រើប្រាស់ឲ្យមានដូចគ្នាទាំងអស់អានេះចិត្តថ្នាក់ទី1ដែលឈ្មោះថាកម្មាវចរកុសលចិត្តថ្នាក់ទី2ហៅរូបាវចរកុសលចិត្តរូបាវចរកុសលភូមិខ្ពស់ជាងកម្មាវចរកុសលសួរទៅតើចិត្តជាកម្មាវចរកុសលគឺមនុស្សអ្នកណាប្រភេទណាបដិបត្តិធ្វើអីថាពួកអ្នកចម្រើនសមាធិកម្មដ្ឋានមានយោគីយាយតាឲ្យចម្រើនសមាធិហ្នឹងដល់គាត់ចម្រើនទៅគាត់អត់រំចិត្តរបស់គាត់ឲ្យស្ងប់ឲ្យចិត្តរួចចាកកិលេសចេញចាកពីកិលេសមកផងមានចិត្តឯករាជ្យចិត្តគឺថាអបណាសមាធិចិត្តស្ងប់កើតបៃតេកើតសេចក្តីសុខកាយសុខចិត្តនឹងកើតឡើងផងគេអង្គុយ4 5 6ម៉ោងស្ងប់អត់មានក៏ក្រោកទៅពើចុកដៃជើងទេគេហៅថាចិត្តប្រព្រឹត្តទៅក្នុងអបណាសមាធិបឋមឈានទី1ឈាននោះមាន5ឈានទី1ទី2ទី3ទី4ទី5វាខ្ពស់ជាងគ្នាទី2គេខ្ពស់ជាងទី1ទី3ខ្ពស់ទី5ដោយកូនក្មេងទៅរៀនសាលាឆ្នាំទី1ចេះបណ្ណាឆ្នាំទី2ចេះបណ្ណាកម្រិតអញ្ចឹងពួកនេះគេហៅថារូបឈានឬរូបភូមិដល់អស់ជីវិតទៅកើតក្នុងឋានព្រំមានរូប16ជាន់ព្រំមានរូប16ជាន់ចិត្តថ្នាក់ទី3គឺអរូបាវចរកុសលចិត្តឬអរូបាវចរកុសលភូមិខ្ពស់ជាងរូបឈានដោយគេចម្រើនសមាធិគេយករបស់ដែលអត់មានរូបមកជាទីតាំងក្នុងចិត្តគេយកអាកាសទៅទីអត់មានគេបរិកម្មថាអាកាសោអនន្តោអាកាសោអនន្តោដល់វាកើតឈានទៅជាអរូបឈានខ្ពស់ជាងរូបឈានដល់អស់ជីវិតទៅកើតក្នុងឋានព្រំអត់រូប4ជាន់ព្រំមានរូប16ជាន់អត់មានរូប4ជាន់ក៏ទៅ20ជាន់ព្រំអត់មានភេទស្រីប្រុសអីទេអត់មានទេបងព្រំអត់បរិភោគអាហារអីចិញ្ចឹមជីវិតដូចទេវតាទេព្រំរស់នៅបានដោយអំណាចបៃតេចិត្តឆ្អែតកាយចិត្តកើតឡើងជួយទ្រទ្រង់ជីវិតព្រំនោះឲ្យរស់នៅបានក្នុងឋានព្រំនឹងចឹងបងព្រំក្នុងពុទ្ធសាសនានិងព្រំក្នុងព្រហ្មញ្ញសាសនាខុសគ្នាណាញោមញាតិកុំច្រឡំគ្នាទៀតព្រំនៅក្នុងពុទ្ធសាសនាមានភេទស្រីប្រុសទេបើព្រំក្នុងព្រហ្មញ្ញសាសនាភេទជាប្រុសមានប្រពន្ធឈ្មោះនាងសរស្វតីមានកូន3កូនប្រុសនឹង2កូនស្រីនឹង1
កូនស្រីឈ្មោះនាងសន្តិយាកូនប្រុសនោះឈ្មោះឡាបាងាស់រននឹងឃើញដែរបងកូនប្រុស2កូនស្រី1បងភ្លេចអីរននឹងឃើញនេះកណ្ដាជំរាបញោមយ៉ាងបងមានកូនប្រុស2កូនស្រី1កូនប្រុសកូនស្រីឈ្មោះនាងសន្តិយារននឹងកូនប្រុសក៏ចេះឡប់ដែរបងនេះព្រះព្រំក្នុងសាសនាព្រាហ្មណ៍ក៏ខុសគ្នាញោមមកមានភេទជាប្រុសព្រោះញោមញាតជាច្រឡំគ្នាព្រំក្នុងសាសនាពុទ្ធព្រំសាសនាព្រាហ្មណ៍ខុសគ្នាតែបងអានឹងគេចាត់ថ្នាក់ទី3และจัตติ4គឺលោកតរៈចិនលោកតរៈចិនគឺចិត្តរបស់ព្រះសម្មាសម្ពុទ្ធហើយនឹងព្រះអរហន្តជាសាវកលោកតរៈចិនគឺចិត្តដែលលោកកំចាត់កិលេសអស់ហើយអត់មានសល់ទេគ្មានសល់ស្អាតស្អាតចែកដោយសម្ពុតសអញ្ចឹងបងអត់មានកិលេសនេះចិត្តរបស់ពុទ្ធនិងព្រះអរហន្តហើយនិព្វានកិលេសញោមញាតនិព្វានកិលេសក៏អស់ប៉ុន្តែជីវិតលោករស់នៅមិនទាន់បរិនិព្វានទេពេលសួរតែចិត្តរបស់ពុទ្ធនិងព្រះអរហន្តញ៉ាំឲ្យអស់កិលេសតែពុទ្ធលោកអត់ចេះភ័យខ្លាចញាប់ញើដល់អ្នកណាទៅសម្លុតយកគ្រឿងអាវុធទៅបហារជីវិតអីលោកក៏លោកមិនចេះភ័យខ្លាចវិញទៅបីបានលៀបបានសក្ការៈអីកើតមានដល់លោកក៏លោកអត់ត្រេកអររីឯស្ងប់ស្ងៀមពងហើយបងពីព្រោះអ្វីដែលធ្វើឲ្យភ័យខ្លាចអ្វីដែលធ្វើឲ្យត្រេកអរគឺកិលេសអ្នកទៅទទួលកិលេសជាមេនៅក្នុងចិត្តទៅទទួលឲ្យភ័យឲ្យខ្លាចទទួលឲ្យត្រេកអររីករាយគឺកិលេសទេដល់លោកកំចាត់កិលេសអស់ហើយមានអីនឹងភ័យខ្លាចក៏សំបីសេចក្តីស្លាប់ក៏លោកមិនខ្លាចវិជីវិតដែលលោកមិនទាន់បរិនិព្វានលោកចេះតែរស់នៅទៅរងចាំតែកាលបរិនិព្វាននឹងអស់ដល់លោកនឹងបានទទួលដល់ព្រះនិព្វានចេញចាកសង្សារទុក្ខបានលោករស់អញ្ចឹងទៅហើយញោមញាតមើលមកទេវតាក៏មនុស្សដែរទៅកើតព្រះព្រហ្មមានរូបក៏មនុស្សដែរព្រះព្រហ្មអត់រូបក៏មនុស្សដែរព្រះពុទ្ធជាម្ចាស់យើងក៏ជាមនុស្សដែរព្រះអរហន្តក៏ជាមនុស្សដែរយើងនិយាយមកមានអ្នកណាដែលខុសពីមនុស្សទៅកើតជាពុទ្ធដែលខុសពីមនុស្សទៅកើតជាព្រហ្មអត់មានទេគឺដើមហេតុគឺមនុស្សទាំងអស់គេគោរពគេប្រព្រឹត្តធ្វើនឹងបានទៅកើតនេះបានពុទ្ធិកាបោពុទ្ធថាមានណាប្រកែកជាងមនុស្សទេមានតែមនុស្សគ្រឿងសម្ភារៈដែលយើងប្រើប្រាស់សប្តាហ៍នេះញោមញាតមើលដូចជាគ្រឿងយានយន្តឡានម៉ូតូជាដើមគ្រឿងប្រើប្រាស់ទំនើបបច្ចុប្បន្នសប្តាហ៍នេះយើងឃើញទេសំបីទូរស័ព្ទប៉ុណ្ណឹងបានដៃទេយើងទាក់ទងគ្នាបានមកផែនដីញោមមានកូននៅស្រុកបារាំងអាមេរិកអីនិយាយទៅមើលរូបគ្នាឃើញទៀតញោមមើលទំនើបចា៎របស់ទាំងអស់ហ្នឹងហើយយកមើលគ្រឿងនៅក្នុងខ្លួនយើងពោះវៀនពោះតាំងថ្លើមប្រមាត់អីកាលណាយើងឈឺគឺមានប្រដាប់ដាក់ច្រំមើលឃើញពោះវៀនពោះអីទាំងអស់ហ្នឹងយកមកទៅនៅបណ្ណាសួរតើរបស់ទាំងអស់នេះមាននរណាធ្វើសត្វតែមនុស្សធ្វើទាំងអស់ហ្នឹងនេះមើលមែនសត្វតែមនុស្សធ្វើបានប្រពន្ធលោកថាមាននរណាប្រកែកជាងមនុស្សទេនៅលើផែនដីនេះពេលមនុស្សដែលគេប្រកែកគេធ្វើអីកើតហេតុហ្នឹងគឺបញ្ញានឹងឯងញោមញាតគឺបញ្ញានឹងឯងគេមានបញ្ញាទៅគេគិតឆ្នៃប្រឌិតធ្វើនេះធ្វើនោះអីទៅបាននឹងបានបញ្ញានេះជាគ្រឹះមូលដ្ឋានធំសម្រាប់ជីវិតរបស់មនុស្សនៅសមឲ្យញោមញាតជ្រាប
ដែលអាត្មាសម្ដែងធ្វើនេះចង់បញ្ជាក់ប្រាប់ថាញោមញាតិដែលមានកូនចៅកើតបច្ចុប្បន្ននេះញោមញាតិណាកុំបដែតបដោយនឹងការសិក្សារៀនសូត្រសុំឲ្យកូនទៅរៀនសូត្រព្រោះឲ្យបានចំណេះចេះដឹងណាមានបញ្ញាឡើងជីវិតល្អប្រសើរវិញម្យ៉ាងទេពុទ្ធលោកសំដែងកាន់តែច្បាស់ទៅទៀតលោកថាមនុស្សមិនមែនថោកទាបប្រុសពូជប្រុសជាតិប្រុសត្រកូលទេលោកសំដែងប្រាប់មនុស្សមិនមែនថោកទាបប្រុសពូជប្រុសជាតិប្រុសត្រកូលដោយញោមញាតិកើតនៅស្ទឹងត្រែងទៅអូយអញស្ទឹងត្រែងអញជនបទដាច់ស្រយាលគេថាចង់មនុស្សចង់ស្រកណាញោមញាតិថាពូជថោកទាបហើយបើពីមុនហ្នឹងទាំងខ្លួនយើងក៏សង្កល់តែអញ្ចឹងណាតែមនុស្សមិនថោកទាបប្រុសពូជប្រុសជាតិប្រុសត្រកូលទេលោកប្រាប់តែអញ្ចឹងឬមនុស្សក៏មិនមែនខ្ពង់ខ្ពស់ប្រុសពូជប្រុសជាតិប្រុសត្រកូលដែរមនុស្សថោកទាបប្រុសអំពើដែលគេធ្វើទេតែប្រព្រឹត្តអាក្រក់គឺថោកទាបហើយចុះបើគេប្រព្រឹត្តល្អញោមនៅស្ទឹងត្រែងនេះមែនតែរៀនសូត្រចេះដឹងទៅបាត់ថោកទាបហើយអត់ទៅជាអ្នកមានបញ្ញាខ្ពង់ខ្ពស់មានចំណេះបាត់ភាពថោកទាបហើយនេះអញ្ចឹងបងនេះសម្បជាញោមញាតអញ្ចឹងបងកុំបាត់ឲ្យកូនរៀនសូត្រឲ្យចេះដឹងខ្ពង់ខ្ពស់ជាមានតម្លៃថ្លៃថ្នូរគេដឹងខុសដឹងត្រូវស្គាល់សក់ស្គាល់ទុកអីទៅឈប់ថោកទាបហើយទៅជាមនុស្សខ្ពង់ខ្ពស់ក្នុងត្រកូលហើយមនុស្សដែលថោកទាបទៅបីកើតក្នុងត្រកូលខ្សែតៃកាបដីមន្ត្រីយ៉ាងម៉េចក៏ដោយឲ្យតែប្រព្រឹត្តអំពើពាលាជាមនុស្សថោកទាបហើយពុទ្ធលោកសំដែងប្រាប់អញ្ចឹងញោមញាតស្ដាប់បានទេញោមញាតយល់បានទេអាត្មាមើលដូចលែកដកយ៉ាងនេះឬមួយទៀតសំខាន់ពុទ្ធលោកឲ្យតម្លៃមនុស្សស្រីមនុស្សប្រុសដូចតែគ្នាតែដូនតាខ្មែរយើងថាមនុស្សស្រីឆ្វែលចង្ក្រានមិនជុំទេតែបើចាំរៀនឲ្យច្រើនឆ្វែលចង្ក្រានមិនជុំតែកូនស្រីមានបានរៀនឲ្យម៉ែមិនឲ្យរៀនថាឯងឆ្វែលចង្ក្រានមិនជុំកុំណាញោមញាតអត់មែនចឹងទេពុទ្ធលោកឲ្យតម្លៃដូចគ្នាកណាលោកថាបរោះនិងស្ត្រីបើបរោះជាបណ្ឌិតចេះដឹងអីប៉ុណ្ណាស្ត្រីក៏ជាបណ្ឌិតដែរកាលសម័យពុទ្ធញោមញាតមានភិក្ខុភិក្ខុនីភិក្ខុលោកសង្ឃប្រុសភិក្ខុនីលោកសង្ឃស្រីលោកសង្ឃប្រុសមានជំនាញអីជាធម្មកថាសម្ដែងធ្វើជាពហុសោតជាក្លៀមធ្វើមានបញ្ញាមានឫទ្ធិយ៉ាងម៉េចស្ត្រីក៏បាក់ធ្វើបានដូចគ្នាទាំងអស់តែគ្នាបាក់ពុទ្ធលោកថាបុរសមិនជាបណ្ឌិតសពគ្រប់លើទេឯងស្ត្រីបើមានបញ្ញាឆ្នើមក៏ជាបណ្ឌិតដែរអញ្ចឹងធ្វើការបានដូចតែគ្នាការសក្ខីភាពជាស្ដែងបច្ចុប្បន្ននេះអាយុញាតមើលមកស្រុកថៃស្រីដែលគេធ្វើប្រមុខរដ្ឋាភិបាលហើយខ្មែរយើងនៅកោះកុងនៅបៃលិនស្រីដែលធ្វើអភិបាលខេត្តរួចនៅក្នុងជួររដ្ឋាភិបាលរដ្ឋទៀតក៏ស្រីដែរធ្វើរដ្ឋមន្ត្រីក្រសួងនេះក្រសួងនោះឆ្លុះបញ្ចាំងឲ្យឃើញថាស្រីនិងប្រុសត្រូវបានដូចតែគ្នាដោយពុទ្ធដីការបស់ពុទ្ធចឹងដែរដូចថាប្រុសធ្វើអីបានស្រីក៏ធ្វើបានដូចគ្នាអានេះចំណុចមួយដែលសំយោញាតរុញកូនស្រីនឹងរៀនឲ្យបានបណ្ឌិតដូចគ្នាធ្វើការបានដូចគ្នាតែបានទេយោញាតកុំឲ្យបខចាយោញាតថាអញអ្នកសឹងត្រែងគេថាអ្នកស្រែអ្នកស្រុករាជនបទមិនចាស់រៀនទេតែគិតយ៉ាងខុសឲ្យម្ចាស់ថ្នាក់ហើយពុទ្ធលោកថារៀនសូត្របានដូចតែគ្នាបងចុះឲ្យខំរៀនណាយោញាត
គឺថាការរៀនសូត្រសំខាន់ណាស់សម្រាប់មនុស្សត្រូវតែឲ្យរៀនសូត្រឲ្យចេះដឹងគ្រប់គ្នាដល់រៀនសូត្រចេះដឹងទៅនៅខែស្ទឹងត្រែងនេះថ្លៃថ្នូរឲ្យយើងគេមានបញ្ញាគេរកទ្រព្យរកសម្បត្តិអីបានធ្វើអីបានដូចតែគ្នានេះតម្លៃនៃបញ្ញានៅក្នុងពុទ្ធសាសនាណាព្រោះពុទ្ធថាបញ្ញាហ្នឹងហើយជាសម្បត្តិគ្រឿងលំអបំផុតចុងក្រោយគេលំអរបស់ពុទ្ធសាសនាមាន3សិលលំអខាងដើមទី1សមាធិលំអចិនកណ្ដាលបញ្ញាលំអចុងក្រោយគេប្រព័ន្ធនេះបើមនុស្សត្រូវតែស្វែងរកបញ្ញាឲ្យបានទើបជីវិតនឹងប្រសើរខ្ពស់ខ្ពស់ខ្ញុំញ៉ាំស្ដាប់បានទេអាត្មាមិនទុកចិត្តទេផងមើលទឹកមុខញោមមកឲ្យតែអញ្ចឹងតែគេបើស្ដាប់ទេបានឃើញមុខខ្ញុំបើប្រែមុខឲ្យស្ងួតចុះទេញោមហើយបើចង់ធ្វើទេសនាក្នុងកម្មវិធីបន់ឆ្លងសមិទ្ធផលនានាទាំង12មុខនៅក្នុងវត្តកណ្ដាលនេះវត្តរបស់ញោមញាតិឯកើតពីសេចក្តីជ្រះថ្លារបស់ញោមញាតិបាសកបាសិកាគ្រប់រូបទាំងអស់រូបមានសាមគ្គីកសាងវត្តអារាមនឹងឡើងនៅនេះធ្វើពិធីឆ្លងជាកិច្ចបញ្ចប់ការកសាងហើយធ្វើទេសនាក៏ដោយលំងគួរសមតាមកាលវេលាប៉ុណ្ណឹងហើយក៏អាត្មាទេសនេះច្រើនពេកផងបើប៉ុន្តែចង់ឲ្យយើងញាតិយល់ចេះតែលើកពីនេះតិចលើកពីនោះតិចក៏យកមកបញ្យល់ឲ្យយល់ហ្នឹងផងរស់នៅដោយបញ្ញាណាញោមញាតិតែមានបញ្ញាជាសម្បត្តិជាទ្រព្យអីទាំងអស់ក៏សុភមង្គលនៃជីវិតទាំងអស់បានពេលនេះគឺមុនមកនិយាយពីបច្ច័យ4ណាបច្ច័យ4វាកើតដោយបញ្ញាដែរញោមញាតិតែមានបញ្ញាបានរកទ្រព្យសម្បត្តិបានប្រើប្រាស់គ្រាន់មកថាស្អីក៏ជាបញ្ញាមិនរួចដែរបញ្ញាជាពលិរបស់មនុស្សលោកបើមានបញ្ញាជីវិតរស់នៅដោយស្រួលបើឲ្យញោមញាតិយល់ប៉ុណ្ណឹងចុះបើពុទ្ធសាសនាគឺពុទ្ធលើកបញ្ញាហ្នឹងជាធំទាំងអស់ពេលពុទ្ធលោកថានៅលើផែនដីមានអបកាយជាមនុស្សទេអាត្មាលើកទាញហេតុផលបង្ហាញញោមញាតិអស់ហើយក៏ទេវតាក៏កើតពីមនុស្សព្រំមានរូបអត់រូបក៏ទៅពីមនុស្សពុទ្ធក៏ទៅពីមនុស្សព្រះអរហន្តក៏ទៅពីមនុស្សទាំងអស់មានអបកាយជាមនុស្សទៀតញោមញាតិមកវាជាគ្រឿងសម្ភារៈដែលញោមញាតិប្រើសប្តាហ៍ថ្ងៃនេះក៏មនុស្សគេធ្វើដែរមនុស្សគេធ្វើកើតក៏ដោយសារបញ្ញាគេដែរណាអត់បញ្ញាធ្វើអត់បើនេះក្លែមសាទេសនាថ្ងៃណាគឺបញ្យល់ញោមពីបញ្ញាទាំងអស់យកធ្វើទេសនាក្នុងកម្មវិធីបន់ឆ្លងសមិទ្ធផលនានានៅវត្តកណ្ដាលនេះក៏លំងគួរសមតាមកាលនិងវេលាហើយក៏សូមបញ្ចប់ធ្វើទេសនាតែប៉ុណ្ណេះឯងអេវ៉ាំង